ហេមិនចុះបន្ទប់ទឹកអត់ចាក់កលឹះថាបើចង់អឺអឺសូមចាក់កលឹះផងភ្នែកខ្ញុំមើលឃើញតែគ្មានបំណងអត់តូចផងអត់ធំផងមើលឃើញគ្នាសមមិនចុះបន្ទប់ទឹកអត់ចាក់កលឹះខាងក្រៅសិនមនុស្សដើរហើពេញខ្នល់ញាក់ញាក់ដូចជាអបភ្នោលមើលចាយធ្លុះដល់បដូល ហេប្រយ័ត្នមើលដុល្លារហើយមើលដុល្លារបាយមើលទៀតអស់ស្រែចកាកុំចង់លយពេលឯងដល់ច្រាំងដៃកេះគេមិនអោយលេងគៀសាំងតិចប្រយ័ត្នស៊ីមិនដៃអាឡាដាំងអត់កំភ្លើងឯងកុំចង់ពងប៉ាំងហេប្រយ័ត្នមើលដុល្លារហើយមើលដុល្លារហេ ណែហើយស្អីទាំងពីរទាំងបីហ្នឹងមកបាក់គ្នាកតុកទឹកខ្ញុំហ្នឹងមកជ្រាមុខហ្នឹងអញ្ចឹង ខ្ញុំមិនមកច្រៀងណាខ្ញុំមកតម្លាក់កាក់តា តម្លាក់កាស្អីអត់មានឃើញមនុស្សក្នុងហ្នឹងទេ មានឃើញណាហើយចុះយើងចូលទៅធ្វើស្អីនៅក្នុងហ្នឹងអត់ចាក់កលឹះអញ្ចឹង ខ្ញុំចូលចាំប្តីខ្ញុំហ្នឹងណា ទៅចាំប្តីនៅក្នុងបន្ទប់ទឹកហ្នឹងក្នុងផ្ទះគណៈមិនកំចាំ ហេ បន្ទប់ ហ្នឹងតើមួយទស្សនៈ បន្ទប់អីត្រឹមត្រូវប្រចាំប្រចាំមនុស្សឯកន្លែងកន្លែងហ្នឹងកន្លែងគេអឺអឺ បើខ្ញុំត្រូវចាំខ្ញុំប្តីខ្ញុំយកនំប៉័ងមក ហីផ្ទះបណ្ណាបណ្ណីស៊ីនំប៉័ងនៅក្នុងប្រគុណឯង អូយអត់យល់ទេ អត់យល់ទេថានំប៉័ងគាត់នំប៉័ងធ្វើអីគេមិនយល់ នំប៉័ងហ្នឹងអានំប៉័ងស្រីស្រីហ៎ ហើយនំប៉័ងกับស្រីក៏គេស៊ីនំប៉័ងប្រុសវាស៊ីបានដូចតែគ្នាតើអាណាទៅស៊ីនំប៉័ងក្នុងបន្ទប់ទឹក គេមិនស៊ីទេនំប៉័ងហ្នឹងគេយកមកប្រើស្រីស្រីគេអូយអត់ដែរមានប្រពន្ធនេះហ៎ មនុស្សមានប្រពន្ធស្អីបើមនុស្សនៅ single មួយជីវិតហ្នឹង ចង់បានអញ្ចឹងហើយតែបានមកត្រូវឈៀងមុខហ្នឹង មនុស្សថាមនុស្សមកអឺអឺនេះ អឺចាំបាច់ឈៀងធ្វើស្អី អើមកច្រៀងមកពីបញ្ចុះបន្ទប់ទឹកអត់ចាក់កលឹះថាមកចង់អឺអឺឲ្យចាក់កលឹះផង បានមកបត់គាត់អញ្ចឹងសំ បើអាចឈួតនោះស្អីគេដែរមកតមាត់តថ្លៃស្អីមើលដុល្លារស្អីដែរហ៎ អីឲ្យឈួតអីណែហែងមើលប្រពន្ធពួកម៉ែអញតាមបន្តិចទៀតអស់3 4ម៉ឺនដុល្លារ ឯណាប្រពន្ធពួកបែងឯណាពួកបែង នេះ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 អាការនេះ ពួកឯងឈ្មោះអីចុះ ចំពួកម៉ែអញឈ្មោះអារ៉ុងឃើញអញមកផ្ទះវានេះ ហើយពួកម៉ារ៉ុងដែរ អើ អារ៉ុងពួកម៉ាអញតើ អើចំពួកម៉ែអារ៉ុងវាសិតតែ rapper ណោះ អើជួយមើល account វាសិតតែផាន់រ៉ុង rapper ឯណាយល់ទេ អូថាតែក្នុងវិស័យដូចគ្នាដែរខ្ញុំជន់ផ្លិចគ្នា អើអឺយើងគ្មានណាជន់លិចវាលិចតែខ្លួនឯងនៅបាតស្រាប់ហើយមិនបាច់អាណាជន់ទេ អូប្តីអញហើយទៅអត់អ្នករាប់ហ្នឹងមកទៅមករាប់អានពួកតជុះតជុះអញ្ចឹងអឺអញហើយនឹង rapper មកពីណាទៅនេះ យេយេយេអញទៅមកពីណា បងទៅបោកពីអាមេរិកភូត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 អត់ភូតទេបងទៅមកពីពលានយន្តហោះម្សិលមិញ ហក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  អត់កុហកទេ ភូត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 ភូ អត់ភូតភូតទេ ហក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  ចុំអាណោ អីអារ៉ុងចុះឯងទៅមកពីណា គ្នាទៅតាមមកពីទិញសម្លេងណាម៉ៃ KK ភូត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  ភូតបាទមកនេះភូតនឹងលោអីឯងឃើញអញកំពុងកាន់នេះចុះ ចុះមិនអីស្អីគេប្រពន្ធប្រហែលណា ប្រពន្ធអញមានតែមួយ ប្រពន្ធតែមួយចុះប្រពន្ធឯងមួយខែមកប៉ុន្មានដងហ៎ ប្រពន្ធអញមួយខែមកម្ដងដូចតែប្រពន្ធអ្នកដទៃអញ្ចឹង អើអើអើមកអង្គុយលេងសិនអង្គុយលេងសិន នេះទិញសម្លេងអនាម័យអត់ចេះអៀនណា មានអីត្រូវអៀនណាមនុស្សប្រុសមានប្រពន្ធហើយមានអីត្រូវអៀនទេអីចុះពេលឯងមានសង្សារឬមួយក៏មានអីផ្សេងផ្សេងឯងចូលតម៉ាត់ទិញស្រោមអនាម័យទិញអីអត់អៀនទេចុះ សន្ទុកទិញឲ្យ អង្គុយលេងសិន ចុំ តែលេងសិន អញបួលអញអង្គុយលេង ហ៎អត់ថៃ វាម្ចាស់ផ្ទះ អញចាស់ទេយ៉ានេះ អាបើឯងម្ចាស់ទេឯងអត់អង្គុយលេងទេចាយឈរ អត់ទេឲ្យគិតទៅតិចយើងទូនីតិជាប្តីល្អអើយវាគ្មានអីក្រៅពីនេះរៀបចំរបស់របរឲ្យប្រពន្ធទេអឺ អើយបងអើយអូនចាំនៅបន្ទប់ទឹកមួយថ្ងៃហ្នឹងចាំនំប៉័ងមួយថ្ងៃនេះ អាឥឡូវមកដល់អូននំប៉័ងនេះមកអង្គុយទីជុំគ្នាហ្មងយកទឹកម្ទេសមកយកឈីម បែបនេះពីរដងហ្នឹងតែលើពីពីរដងគេហៅចូលហើយណា ចូលគេថានំប៉័ងហ្នឹងវិញ អើយបង បាទ អូនឆ្ងាមួយថ្ងៃខ្វះមនុស្សរាប់អានទេតែរាប់អានមនុស្សភេទអញ្ចឹង អត់ទេអូនមកពីពួកគាត់ល្អហ្នឹងណា អូត្រង់ណាទេ អូពួកខ្ញុំរាប់អានអត់ចូលចិត្តគិតពីប្រយោជន៍ទេ បាទព្រោះពួកវាគ្មានប្រយោជន៍ទេ ត្រូវគ្នាអញ្ចឹងមួយមួយរកគ្នាត្រូវណា អេពួកអានេះវាឃើញវាអញ្ចឹងមែនប៉ុន្តែវាអត់ដែរចេះខ្ចីលុយបងដូចអាអ្នកផ្សេងទេណាមិត្តភក្តិបងផ្សេងផ្សេងបងឈប់រាប់អានទេព្រោះវាប្រកែកខ្ចីលុយពេក ពួកបកចិត្តខ្ចីទេគាត់ថាសុំសុំហ្មងលួចលួចហ្មងអរេលួចចំណេះដឹងវាហើយសុំសុំមកតល់តល់មុខហ្មង បើរាប់អានគ្នាមិនចេះខ្ចីលុយអញ្ចឹងរាប់អានតទៀតទៅ អើមានអីណែនិយាយថាអញត្រូវការនេះអូនឯងឲ្យបងទៅទិញសម្លេងអនាម័យ KK ហ្នឹងអូនឯងឲ្យបងទិញច្រើនណាស់អូន បើឯងដឹងថាសលេងណាម៉ៃ KK ហ្នឹងគឺជា brand របស់កូនខ្មែរ ហ្នឹងហើយបងដឹងទៅតែប្រេនរបស់កូនខ្មែរហើយហ្នឹងអត្ថប្រយោជន៍វាល្អមិនខ្លះ សម្លេងអនាម័យ KK ហ្នឹងណាពេលដែលយើងប្រើទៅគឺវាទន់ហើយអ្វីដែលសំខាន់ណាគឺវាជក់ទឹកជាងគេគឺគុណនឹង3ដងហ៎ វ៉ាវអញ្ចឹងមានន័យថាវាល្អជាងគេណោះអឺហើយមិនបានអូនឯងឲ្យបងទិញច្រើនពណ៌ម៉ែអូនអាហ្នឹងវាមានប្រភេទអីគេខ្លះទៅ សម្លេងអនាម័យ KK គឺគេមាន3ប្រភេទអានៅក្នុងដៃបងអូននេះគេហៅថា KK រំដួលហើយអាពណ៌ផ្កាឈូកនេះគេប្រើសម្រាប់ពេលថ្ងៃហើយអាពណ៌ផ្ទៃមេឃនេះគឺគេប្រើសម្រាប់ពេលយប់ អូហើយចុះអាផ្សេង ហើយសម្រាប់អាទី2នេះគេហៅថា KK Minty Cool ពេលដែលយើងប្រើទៅគឺធ្វើឲ្យយើងត្រជាក់ហើយឃើញវាប្រហើរហ្មងហើយសម្រាប់ពណ៌ទឹកសមុទ្រនេះគឺយើងប្រើពេលថ្ងៃពណ៌ស្វាយនេះគឺយើងប្រើពេលយប់ អូហើយចាប់ប្រភេទទី3 ទី3នេះសម្រាប់អាទី3នេះគេហៅថា KK Premium និយាយទៅគឺគេមាន4ខ្នាតអញ្ចឹងបើយើងចង់ប្រើមួយណាខ្នាតមួយណាយើងអាចប្រើមួយហ្នឹងបាន អូ តាមពិតរឿងហ្នឹងវាអញ្ចឹងឯងចាំមើលចាំខ្ញុំណែទិញអា KK ហ្នឹងឲ្យប្រពន្ធខ្ញុំប្រើដែរហើយ ហ្នឹងហើយ ញ៉ាំទេហ៎ អត់ទេខ្ញុំនិយាយលេងតើ សម្លេងអនាម័យ KK ជា brand កូនខ្មែរផលិតពីវត្ថុធាតុដើមជប៉ុនបច្ចេកវិទ្យាជប៉ុនបានឆ្លងកាត់ការតេស្តស្បែកពីប្រទេសអាល្លឺម៉ង់ទន់និងជក់ទឹកបានច្រើនជាងគេគុណនឹង3ដងសម្លេងអនាម័យ KK មាន3ប្រភេទ KK រំដួលពណ៌ផ្កាឈូកសម្រាប់ពេលថ្ងៃនិងពណ៌ផ្ទៃមេឃសម្រាប់ពេលយប់ KK Minty Cool ត្រជាក់ក្លិនប្រហើរពណ៌ទឹកសមុទ្រសម្រាប់ពេលថ្ងៃនិងពណ៌ស្វាយសម្រាប់ពេលយប់និង KK Premium មាន4ខ្នាតទំហំ18 cm សម្រាប់ប្រើប្រចាំថ្ងៃទំហំ25 cm សម្រាប់ប្រើពេលថ្ងៃទំហំ28 cm សម្រាប់ពេលថ្ងៃក៏បានយប់ក៏បាននិងទំហំ35 cm សម្រាប់ពេលយប់ឬសម្រាប់បងៗដែលមកច្រើនច្រើន KK Premium មានប្រេងផ្កាខាមីឡាយ៉ាដែលជួយផ្ដល់សំណើមដល់ស្បែកបង្ការការរលាកជួយឲ្យស្បែកកាន់តែក្មេងជាងវ័យហើយបើនិយាយពីផ្ទៃសម្លេងវិញនៅតែស្ងួតដូចថ្មីទោះប្រើយូរម៉ោងមិនស្គៀបមិនរមាស់មិនធ្វើឲ្យស្អុះស្អាប់មិនបារម្ភពីការហៀបប្រឡាក់គុណភាពខ្ពស់តម្លៃសមរម្យមែនទែនមួយកញ្ចប់មាន10បន្ទះសម្រាប់ពេលថ្ងៃនិង8បន្ទះសម្រាប់ពេលយប់ប្រភេទរំដួលនិងត្រជាក់តម្លៃត្រឹមតែ3000រៀលគ្រប់ខ្នាតនិង Premium តម្លៃត្រឹមតែ4500រៀលគ្រប់ខ្នាតតែម្ដងហើយសម្លេងអនាម័យ KK មានលក់តាមផ្សារតូបចាប់ហួយ Pharmacy និងផ្សារទំនើប25ខេត្តក្រុងហើយកាន់តែពិសេសហ่ะឥឡូវនេះ KK ក៏កំពុងតែរត់តំណាងចែកចាយ25ខេត្តក្រុងដែរបងប្អូនបងប្អូនមានឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់បើសិនជាបងប្អូនចាប់អារម្មណ៍អាចទាក់ទងបានតាមលេខទូរស័ព្ទនិង page ដែលខ្ញុំ mention នេះណា។